ស earth... ួស្តីបងប្អូនអត់ថ្ងៃនេះយើងមកផ្លែអារម្មណ៍ទៀតហើយគឺយើងរៀនលំហាត់សព្កាយហើយលំហាត់សព្កាយគឺលំហាត់គណិតប៉ុន្តែវាយើងតាក់ទងមួយរូបតិចតិចទេប៉ុន្តែអត់សព្ពពិបាកច្រើនទេណាតោះឥឡូវយើងមកមើលទាំងអស់គ្នាអូសាខាទូរស័ព្ទឆ្ងាយបើកណាកុំភ្លេចចុចចូលចូលរៀនផងគ្រូចាំតោះឥឡូវយើងមកមើលលំហាត់យើងដើម្បីធ្វើដំណើរលើចម្ងាយផ្លូវ140គីឡូម៉ែត្រពីភ្នំពេញទៅខេត្តកម្ពូតទេសចរម្នាក់បានចម្ងាយពេលកន្លះម៉ោងតាមដិតយន្តក្រុងនិង2ម៉ោង រថភ្លើងបើកក្នុងល្បឿន20គីឡូម៉ែត្រលឿនជាងរថយន្តក្រុងរថយន្តក្រុងនឹងរត់ភ្លើងបើកបោកក្នុងល្បឿនថេររកល្បឿនរថយន្តក្រុងអញ្ចឹងយើងត្រូវដឹងថាប្រធានគេឲ្យអីគេសុខរអីអញ្ចឹងហ្នឹងណាអញ្ចឹងត្រូវដឹងថានេះចម្ងាយផ្លូវ140គីឡូម៉ែត្រពីភ្នំពេញទៅខេត្តកពតហើយទេសយោមនៈចម្ងាយពេទកន្លះម៉ោងកន្លះម៉ោងចម្ងាយពេទកន្លះម៉ោងយើងត្រូវដឹងពីកលឺះវាចម្ងាយពេទកន្លះម៉ោងតាមរថយន្តក្រុងនិង2ម៉ោងតាមរថភ្លើង នេះកកលឹកវាអញ្ចឹងមិនថាទេសចរនោះជីមូលត្រកកពតនោះជីទាំងឡានក្រុងផងជីទាំងរថភ្លើងផងអញ្ចឹងណាមុំត្រកកពតហើយរថភ្លើងបាក់ក្នុងលបឿន20គីឡូម៉ែត្រលឿន20គីឡូម៉ែត្រលឿនជាងរថយន្តក្រុងពាកកកលឹកវាមេចៅរថភ្លើងនោះបាក់លឿនជាងឡានក្រុងណាបាក់លឿនជាង20គីឡូម៉ែត្រក្នុង1ម៉ោងហើយរថភ្លើងនិងរថភ្លើងនឹងរថយន្តក្រុងបាក់ក្នុងលបឿនថែហើយចង់ក្រោយគឺសរុបលបឿនរថយន្តក្រុង អញ្ចឹងរោតាមាតាមនេះទៅអញ្ចឹងយើងដឹងពាក្យកលឹងណានេះគេហៅសតតាសកន្លះម៉ោងកន្លះម៉ោងមានគេថាមួយភាគ2ម៉ោងអញ្ចឹងទៅតែអញ្ចឹងគេសួររកលបឿនរជនក្រង់អញ្ចឹងអានេះគ្រាន់តែតាំងសមីការបន្តិចគឺចាញ់ហ្មងតែសំខាន់គឺយើងត្រូវដឹងរូបមន្តនេះគេខ្លះអញ្ចឹងណាឥឡូវក្រុមលឹកបន្តិចក៏មកថាพลิกភ្លាំងអស់លេងអញ្ចឹងអាយ៉ារូបមន្តនេះយើងត្រូវចេះ V ស្មើ D លតេនេះតើតុងមលបឿនអញ្ចឹងណា V គឺលបឿន D ចងាយចោះតេគឺរយៈពេលអញ្ចឹងទៅ បើសិនជាទីហដេគេរកតํานាទីហដេគឺស្មៅវៃតេទៅអានេះដូចមុនដូចជាស្រួលៗហើយយើងត្រូវចេះចឹងណាអញ្ចឹងគេសួររកលបឿនរត្យុនក្រងអញ្ចឹងអ្វីដែលគេសួរហោគឺយើងតាងមកអញ្ចឹងតាងតាងគេតាងវេមកជាលបឿនរត្យុនក្រងគេសួរអីតាងនឹងមកលបឿនរត្យុនក្រងតាអញ្ចឹងបើសិនជាវៃជាលបឿនរត្យុនក្រងចុះរកផ្លើគេជិះអបីវិញ ហើយរត់ភ្លើងនោះគឺបើកលឿនជាងរត់ជនក្រំ20គីឡូម៉ែត្រក្នុង1ម៉ោងរត់ភ្លើងលឿនជាងអញ្ចឹងពាក្យកលឹះតំណងអញ្ចឹងបើសិនជាវ៉េជាល្បឿនជនក្រំមិនថាវ៉េបង20គឺជាល្បឿនរត់ភ្លើងឲ្យរត់ភ្លើងនោះលឿនជាងជនក្រំ20គីឡូម៉ែត្រក្នុង1ម៉ោងអញ្ចឹងនាំឲ្យវ៉េបង20គឺជាល្បឿនរត់ភ្លើងពាក្យកលឹះវាតំណងតិចល្បឿនរត់ភ្លើងអឺតទៀត អញ្ចឹងចំងាយផ្លូវពីកពតកំពុងកពតភ្នំពេញភ្នំមិនកពតយើងគឺ140កន្លោម៉ែត្រក្នុងមួយម៉ោងអញ្ចឹងកលឹះវានទីតយើងដាក់អញ្ចែមានន័យថាចំងាយចោចំងាយចោព្រោះតែចោយើងគឺមិនទៅដល់កពតនឹងជីះឡានក្រុងផងជីត់ភ្លើងផងអញ្ចឹងណាអញ្ចឹងមានន័យថាចំងាយចោដែលគាត់បានជីះលើអឺដឹកជនក្រុងដឹកជនក្រុងឡានក្រុង ចំណងជើងឲ្យគាត់បានជិះលើរថយន្តក្រុងបោខជាមួយនឹងចងជើងឲ្យគាត់បានជិះលើរថភ្លើងបានស្មើនឹង140គីឡូម៉ែតដែរពួកឯងហមគាត់ទៅដល់គឺជិះទាំងឡានក្រុងជិះរថភ្លើងហមទៅដល់ស្មើនឹង140ចងជើងរបស់រថយន្តក្រុងបោខចងជើងរថភ្លើងស្មើនឹង140ហើយនេះចងជើង d ស្មើ v គុណ t មានស្មើល្បឿនគុណរយៈពេលអញ្ចឹងចងជើងឲ្យគាត់ជិះលើរថយន្តក្រុងចុចជបានប្រមាណអញ្ចឹងស្មើ v គុណ t អញ្ចឹង V ស្មើប៉ុន្មាន V ហ្មងគឺជា V ស្រាប់ហើយតាអញ្ចឹងរយៈពេលរយៈពេលតែគាត់ជិះលើឡានក្រុងប្រហែលកន្លះម៉ោងកន្លះម៉ោងគឺ1ទៀត2គ្រូໃស1ទៀត2ហ្មងជាមួយនឹងទឹកភ្លើងតាអញ្ចឹងទឹកភ្លើងអម V តេអញ្ចឹង V ហ្មង V បាត់ទឹកភ្លើងគឺ V បង20តេតេស្មើម៉ោងហ្មងហ៎ ២ម៉ោងចឹងគុណនឹង២ស្មាននឹង140អញ្ចឹងយើងនេះពឹកកលឺះយើងតដើម្បីសេសមីការកើតគឺយើងត្រូវដឹងកលឺះបន្តិចនេះចម្ងាយចតដែរគាត់ជិះរថយន្តក្រុងបោកចម្ងាយចតដែរគាត់ជិះរថភ្លើងស្មាន140គីឡូម៉ែត្រព្រោះចម្ងាយសរុប ខ្ញុំពេញក្បោតនឹងហើយដេនឹងចំណាយចោគឺស្ម័យហ្នឹងលបឿនគុណរយៈពេលអញ្ចឹងលបឿន v រយៈពេលកន្លះម៉ោងចំណាយឯឫភ្លើងលបឿនគឺ v + 20ហើយប្រើរយៈពេល2ម៉ោងអញ្ចឹងចប់ v យើងដោះស្រាយ v គឺឃើញលបឿនគុណត្រង់ហើយអញ្ចឹងអត់បាក់អីច្រើនទេវ៉ាក់តិចតិចក្នុងការតសែសមីការដល់ទៅសែអញ្ចឹងគឺយើងអាចដោះស្រាយសមីការចាញ់ហើយតែអញ្ចឹងយើងគុណពលិតបុកដកតិចមកឃើញចម្លើយ v ហើយអញ្ចឹងយើងអាចក្នុងកੰណៃនេះយើងអាច ដើម្បីស្រួលគឺយើងដំឡើងភីបៃលុកភីបៃចោអាហ្នឹងគឺស្រួលកុំឲ្យជាប់ភីបៃញ៉ៃញ៉ៃច្រើនអញ្ចឹងភីបៃរូវីគឺ2ណែ2នេះអញ្ចឹងដំឡើងឲ្យគ្រូលុកចោហ្មងតើអញ្ចឹងមានន័យថាភីបៃរូវីគឺ2អញ្ចឹងតើនេះត្រូវគុណ2បាទគុណ2ដែរវាត្រូវចេញ4កត្តា v + 20 140គុណ2បាន280នេះគ្រូលុកភីបៃដំឡើងឲ្យលុកចោយកហ្មងភីបៃរូវី2ទាំងនេះហ៎អញ្ចឹងបាន v នេះគុណ2បាន4គុណ2បាន280អញ្ច v + 4v គុណចូលទៅបូក80ស្មើនឹង280តែអញ្ចឹង 5v ស្មើ80បោះមួយខាងនេះទៅ280 - 80ឃើញសល់200អញ្ចឹង 9v ស្មើមិន v ស្មើនឹង200លើ5ចែកទៅឃើញស្មើឃើញ40 km ក្នុងមួយម៉ោង ចឹងហើយហើយអញ្ចឹងល្បឿនរបស់ឡានក្រុងរថយន្តក្រុងយើងគឺស្មើ40គីឡូម៉ែត្រក្នុងមួយម៉ោងចឹងគលឺវាប្រហែលហ្នឹងណាម៉ាត់នេះມັນសូវប្រហាក់ប្រាមគ្រាន់តែសំខាន់យើងចេះទូកមុនໄວស្មើដដែលលេតៃចឹងទៅចេះប្រើសមីការទីញរោដោះស្រាយសមីការអីចឹងណាចឹងអាចសេះចែកដែកតកម្មអ្នកដែគ្នាចង់រៀនលំហាត់បើគិតថាមានកំណត់ផងមានទូកផងចឹងអាចរៀនគិតឆ្នៃបដិបត្តិទាំងអស់គ្នាចឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតលា ដំណឹងល្អអំពីការរៀននៅសាលាបង្កប់ startup community ពេលនេះសាលាបង្កប់យើងមានទាំងបង្កប់ផ្ទាល់នៅសាលានិងបង្កប់តាម online ហើយសាលាយើងបង្កប់កលលមុខជាគណិតរូបគីមីជីវៈចាប់ពីឆ្នាំទី5ដល់ឆ្នាំទី2ក ompany ពេលទៀតចាប់ចង់ចូលរៀនមក